ហើយក៏បាត់ខ្លួនតែម្ដងទៅមិនដែរទេហ៎ហេលោកទេទើបយល់សពបែបហ្នឹងហេតុអីបានជាលោកមិនជឿខ្ញុំហើយបើលោកមិនយល់សពទេចុះហេតុអីក៏លោកអាចជុំនឹងទីហ្វុងហេតុអីបានជាខ្ញុំមិនអាចជុំទីហ្វុងហ៎មូលហេតុប្រទីហ្វុងគេបានស្លាប់បាត់ទៅហើយទីហ្វុងស្លាប់ហើយតើស្លាប់តាំងពីពេលណាស្លាប់តាំងពី3-4ជាមុនម្លេះពិតមែនហ៎ពិតមែនពិតមែនខ្ញុំនៅលបងកើបបានសាយគេដាក់ក្នុងមឈូសទៀតផងណាពិតជាមិនខុសមែនណាមិនខុសទេគេនៅក្នុងក្តារមឈូសនៅឡើយទេមិនអាចคล้ายคล้ายទេហេឬមួយបាញ់មិញអ្វីដែលខ្ញុំបានឃើញមិនមែនទីហ្វុងទេហើយនេះអើយអើយមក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 ដូច្នេះខ្ញុំនិយាយហើយអ្នកផឹកស្រាច្រើនតែងតែរវើរវាយណាយល់សពវាជារឿងធម្មតាទេមានម្ដងណាខ្ញុំផឹកស្រាច្រើនពេកបាញ់យល់សពឃើញទេពអប្សរនៅឋានសួគ៌ចុះមករៀបការជាមួយនឹងខ្ញុំណាលោកជឿឬក៏អត់លោកនិយាយទៅមើលអាចជឿទេជឿដែរទេជឿដែរទេខ្ញុំជឿមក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 ណាស់ដេកបន្ថែមទៀតទៅអើយផឹកស្រាច្រើនពេកហើយសម្រាប់បន្តិចទៀតទៅដេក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 ទៅហ៎ដេកទៅដេកទៅអើយខ្ញុំនឹងថាគិតកោលាក់ខ្លួននៅទីណាហើយអូអ្នកទាំងអស់គ្នាអ្នកទាំងអស់គ្នាគិតមើលគិតកោម្នាក់តែងខ្លួនជាកម្មករទុកទៅម្លងខ្លួនជាមនុស្សពួកគេបើទោះមកពីពួកយើងមិនបានគិតពីចំណុចនេះដូច្នេះពួកយើងក៏សង្ស័យគ្នាឯងពុំដូច្នេះគេមិនអាចចាត់ការញីស្រួលបែបនេះទេតើមានអីទេប្រហែលជាបែបនេះហើយមិនត្រឹមតែបែបនេះទេប្រហែលជាបែបនេះហើយលោកគិតមើលអ្នកណាអាចនឹងក្បែរពេញស្រានោះបំផុតនោះហាសាគិតទៅមើលកម្មករទូកផ្នែកចុងភៅត្រូវមិនខុសសំបីតែបន្តិចមកពីពួកគេជាកម្មករទូកនឹងហើយអាចហោះហើរទៅណាក៏បានអត់មានអ្នកណាការពារពួកគេឡើយសំហេតុផលដែរបាត់គោហើយទៅធ្វើរបងពួកយើងឆាប់តែឆែកមើលទៅក្រែងលោតាន់ពេលណាចុះចុះឆែកយ៉ាងដូចមិនដេកទៅមើលទៅលោកល្ងងយ៉ាងនេះកម្មករនៅក្នុងទូកប្រកាសជាមានបញ្ជីឈ្មោះពួកយើងយកបញ្ជីឈ្មោះមកសួរនាំម្នាក់ម្ដងម្នាក់ម្ដងប្រកាសជារកឃើញជាមិនខានទេមែនដែរទេលោកគេទៅមើលប្រកាសជារកឃើញជាមិនខានណាគុំនិតនេះណាគឺពិតជាមិនខុសមែនតែពួកយើងកំឡុងមិនគ្រប់គ្រាន់ទេដូច្នេះពួកយើងមានតែបាញ់ចែកគ្នាធ្វើកោចាងសានគួរតែនៅទីនេះហើយដើម្បីមើលថែហូធានហួរហើយសេះធូវិញនៅយាមអ្នកនាងជីងលិញជឺហើយនឹងទ្វារបន្ទប់ទាំងពីរបើទ្វារចោលទៅដើម្បីការពារគ្រោះថ្នាក់អ្នកទាំងអស់គ្នាអាចការពារគ្នាបានអំបាញ់មិញនេះកម្មករទូកនៅជាមួយនឹងសៀវធូឈ្មោះថាចៅតាចុងមើលទៅក៏ស្លូតត្រង់ណាស់ដែរមកជីឈ្មោះណាប្រហែលជានៅជាមួយនឹងគេជាមិនខានទេចៃចោះលោកសៀងសោះខ្ញុំលោកកុងសុនចែកគ្នាទៅតាមរកកម្មករទូកប្រមូលពួកគេជុំគ្នានៅទីនេះកលាស់យាមក្រោយពួកយើងជួបគ្នានៅទីនេះទៅចុះណាតោះពួកយើងឡតោះពួកយើងទៅតោះ
កចាញ់ជើងគេត្រឡប់មកវិញហើយឬនៅក្រោយគេតែជំនន់ចាប់តែចុងឯងទៅរកមនុស្សនៅជន់ឡៅទឿនោះអីគេមិនបានទៅជន់ខាងលើទេហឺគេប្រហែលជាបានជប់ឃាតករហើយមើលទៅនោះម្នាក់នេះបើជើកាញ់ជើជប់នឹងឃាតករនោះអ្នកសម្លាប់គេក៏គ្មានអាណាដែរប្រកាសជាលោកបងហ៊ូនៅមិនតាន់ស្វាងស្រាលទេហើយនេះកុំព្រៀបណាខ្ញុំមិនបានឈួតទេលោកមានដឹងទេថាគេជាអ្នកណាចុះលោកដឹងតែមិនទេប្រកាសជាដឹងនៅក្នុងរាជធានីជាមហាចោតដែលសម្លាប់ជីវិតគេរាប់សិបនាក់របងកើគឺជាមន្ត្រីឬមិនតបសងបញ្ជូនមកស៊ើបការសម្ងាត់គេព្រោះតែខ្លាចបែកការសម្ងាត់ក៏សម្លាប់កើចាញ់ជឺបំបិតមាត់តែម្ដងទៅគឺបែបនេះហើយលោកសាយសៃទៅសាយក៏គ្មានប្រយោជន៍ដែរឆាប់និយាយច្បាស់លាស់បន្តិចមកសំដៅហើយតែសងសួរបានស្គាល់ខ្ញុំអាចធ្វើជាសាសេរខ្ញុំបានមិនចឹងទេខ្ញុំស្លាប់ហើយគ្មានណាធ្វើសាសេរខ្ញុំទេហ៎ឡូហ៎ហ៎អាចសតិជាទឹកលោកជាអ្នកខ្លានចាប់អន្ត្រីទេពទី1នៅក្រោមមេឃមែនដែរទេតាមមែនដែរទេហឺខ្ញុំគឺជាអ៊ីនវ៉ាន់លីហឺយ៉ាមើលលោកចុះមានអ្នកខ្លះច្រឡំថាជាសត្វលាជាសត្វសេះហើយបែរជាច្រឡំអ្នកក្លាហានទៅជាចោលទៅវិញណោះមិនក៏ច្រឡំបែបនេះមកពីដង្កូវសម្អុយនេះគេដឹងថារៀមច្បងក៏អ៊ីងហើយនៅមិនព្រមឆាប់ប្រាប់ខ្ញុំទៀតខ្មោចប្រមាថរឿងនេះក៏មិនដែរមិនទោសខ្ញុំបានដែរអ្នកណាអស្ចារ្យដែររបស់លោកអ៊ីនពូកែយ៉ាងនេះសូម្បីតែអ្នកដាក្នុងពិភពគុណយូរឆ្នាំក៏ចំណាំគាត់មិនបានដែរគាត់ពិតជាអស្ចារ្យខ្លាំងណាស់ហឺមានពូកែមកពីណាទៅដើម្បីភាពងាយស្រួលទេខ្ញុំបានដើររាប់រយយោជជើងគ្រូដែលមានថ្មីដៃតបតៃមុខពូកែជាងគេនៅក្រមមេនេះមុខមាត់បែបនេះគឺនាងជាអ្នកតបតៃឲ្យខ្ញុំទីណាដឹងដែរទេហឺអេអ្នកតបតៃមុខក្រមមេទី1នោះគឺមិនមែនជាអេអញយល់ថាជូលៀងសៀងជាមនុស្សពូកែតៃមុខជាងគេអីតាមពិនគឺមិនមែនទេបើមិនមែនតាគេជាណាទៅគឺនារីដ៏ស្រស់ស្អាតម្នាក់ដង្កូវសំអុយគ្រាន់តែជាកូនសិស្សរបស់នាងតែប៉ុណ្ណោះទេអូខ្ញុំដឹងហើយគេថាឈូឆាងសៀងគឺមានមិត្តស្រី3នាក់ម្នាក់ឆ្លៀសវ័យពូកែចាំម្នាក់ទៀតពូកែចំអិនមកហូបម្នាក់ទៀតពូកែតបតៃមុខអ្នកដែលលោកនិយាយគឺនាងតាមមិនដែរទេមិនខុសទេមិនខុសទេគឺស៊ូយំម្នាក់នោះគឺអ្នកនាងស៊ូណាហារៀងច្បងអ៊ីនឬមួយលោកពិតជាបានទៅជួបយ៉ាងអីហើយអាយ៉ាដើមឡើយគេចង់ពឹងឈូលឹងសួយព្រោះមិនចង់ឲ្យខកខានក៏បានជួបអ្នកនាងស៊ូទៅអ្នកនាងសុងនិងអ្នកនាងលីណាពិតជាល្បីដូចឈ្មោះគេថាមេណាពិតជាល្បីខ្លាំងណាស់ណា
េលដែរអ្នកនាងសួរតៃមុខឲ្យខ្ញុំហើយហើយបាននិយាយទៀតថាមានណាអាចចំណាំមុខលោកបានទេសូមបីតែសៀងសួយក៏គេមិនអាចចំណាំលោកបានដែរថ្ងៃនេះសាបើលហើយវាដូចជាការពិតខ្លាំងណាស់ណាអ្វីដែលរបស់មនុស្សស្រីពិតជាប្រកែមែននិងល្អិតល្អន់ខ្លាំងណាស់ដូច្នេះវត្ថុសម្ងាត់នៃមជុលមាសក៏ជាវិជាមួយប្រភេទងាយនឹងតបតែងមុខមនុស្សប្រុសនិយាយទៅវាដូចជាពិបាកជាមនុស្សស្រីហើយខ្ញុំស្មានថាកើចាងជើជាមនុស្សស្រោតត្រង់នោះអ្នកណាតើដឹងថាគេនិយាយកុហកសោះពូកែជាមនុស្សស្រីហើយព្រោះតែលោកចាញ់បោកមនុស្សស្រីច្រើនពេកហើយដល់ថ្នាក់ចាញ់បោកមនុស្សប្រុសម្ដងហើយម្ដងទៀតហ្នឹងណាណែនឹងកើសំអុយមិនបានចំណាំលោកបានផងមិនក៏លោកមិនបានគេតែម្ដងទៅអឺមកពីខ្ញុំខ្លាចកើជើចាងហើយខ្វាយធនធាននឹងទិញហ្វុងពួកគេរួមកំណត់គ្នាដូច្នេះមិនហ៊ាននិយាយប្រាប់គេទេមានតែរងចាំអកលល្អប្រាប់ឈូលៀងសៀងដោយស្ងាត់ស្ងាត់តែប៉ុណ្ណោះណាគឺមានតែអញ្ចឹងហើយអអខ្ញុំយល់ហើយដោយសារតែកើចាងជើមិនព្រមឲ្យលោកជួបយើងខ្លាចយករឿងសម្ងាត់របស់គេនិយាយចេញមកហើយតាមពិតគឺបែបនេះសោះណោះនិយាយអញ្ចឹងមួយកំបិតត្រង់ដើមដៃវាក៏វាជាអ្នកចាក់ខ្លួនឯងដែរមានគោលដៅបញ្ឆោតគេរាល់គ្នាឲ្យបានគឺមិនចង់ឲ្យអានឹងកៅស្អុយហើយនឹងរៀបច្បងអ៊ីងនិយាយគ្នាដែរផ្ទាល់ត្រូវហើយក៏នៅខ្ញុំបានគិតឃើញចំណុចនេះតែក៏មិនអាចបញ្ចប់មួយរំពេចព្រោះដំណើរខ្ញុំម្ដងនេះទី1រកចាប់ចោលក៏ត្រូវចាប់របស់ចោលផងមិនអាចធ្វើផ្ដេសផ្ដាស់បាននោះទេអហើយចិត្តលបងទៀនសអខ្ញុំបាត់ប៉ៃលីនលបងប៉ៃខាន់ដែរទើបជាអ្នកខ្លាំងលេខ1ក្រុមមកគប់លោកមេតបឈៀងមែនហាត់សម្រាប់ធៀតខុនជៀនក្បិចកុមារកំឡុងធៀតខ្លាំងពូកែនៅក្រៅស្រុកមានគូព្រៀបកុំថាឡាយក្រៅស្រុកសំបីតែក្នុងស្រុកខ្លាចក្រែងតែប្រមាណអ្នកក៏មិនអាចព្រៀបទឹងអើគួរឲ្យខ្មាស់ណាស់អឬមួយតអ្នកទាំងពីរបានដឹងជួមកហើយថាកើជាឆាងអាចចុះទូកនោះក្រៅចុះទូកទៅបានដឹងកាលនោះខ្ញុំបានគិតទុកថាកើជាឆាងច្បាស់ជារត់ទៅស្រុកក្រៅបានជារកលោកឈមមិនឃើញក៏ត្រលបីឈ្មោះលបងចាំងសានហើយនេះទើបមកសួររកនៅទីនេះទេមិនស្មានថាយកខុសទល់នឹងខុសបានមកចុះទូកនេះដែរហើយចុះមិនបានជាអ្នកទាំងពីរអាចចំណាំគាត់បានឬមកកញ្ញាទាំងពីរកាលពីមុនធ្លាប់ជួបគាត់ដែរទេគ្មានទេប៉ិនមិនធ្លាប់ជួបមុខវាតែធ្លាប់ឮសំឡេងរបស់វាថ្ងៃនោះពេលវាទៅចាត់ការក្នុងកន្លែងស្នាក់នៅរបស់មេតបចឹងយានវាបានបន្សល់ទុកអ្នកនៅរូមម្នាក់គឺលោកស្រីយូរបស់មេតមនោះមែនទេត្រូវហើយដានៀមម្នាក់នេះធ្លាប់ជាស្រីបនដល់លបីនៅ9ខេត្តក្រុងមិនត្រឹមតែប្រកែខាងប៉ុនជ្រៀងប៉ុនប្រសពគ្រប់មុខមកយ៉ាងទៀតមានសមត្ថភាពអស្ចារ្យមួយផងសមត្ថភាពស្អីដែរទេរៀននិយាយត្រាប់តាមគេទោះនៅណាក៏ដោយឲ្យតែគាត់ធ្លាប់លើគេនិយាយម្ដង
គឺឲ្យរៀនចេះយ៉ាងល្អវិសេសវិសាលល្បីថាគាត់រៀននិយាយតាមលោកមេតបសៀងសូមបីតលោកស្រីសៀងក៏ស្ដាប់មិនដឹងផងឬមួយពេលកើជឿឆាំងទៅសម្រាប់គេសំឡេងនិយាយគ្នាត្រូវបានគាត់ស្ដាប់ឮពិតជាអញ្ចឹងហេតុនេះលោកមេតបបានយកកិច្ចការនេះប្រគល់ឲ្យតាកចាស់ខ្ញុំនេះអ្នករាល់គ្នាប្រហែលជាមិនដឹងថារៀមច្បងអ៊ីងត្រជារបស់គាត់វិញនៅក្នុងលោកគ្មានគូប្រៀបនោះទេមនុស្សភាគច្រើនមិនរួចមិនភ្លេចចំណាយគាត់ស្ដាប់ហើយមិនភ្លេចស្ដាប់រួចមិនភ្លេចហ៎ទោះយ៉ាងណាក៏ដោយឲ្យតែនិយាយរួមឲ្យរៀមច្បងបានស្ដាប់ឮនោះទោះជាកែសម្ផស្សឬក៏ផ្លាស់ប្ដូរសម្លេងយ៉ាងណាក៏ដោយក៏មិនអាចគេចផុតពីត្រជារបស់រៀមច្បងអ៊ីងបានដែរអូខ្ញុំយល់ហើយអ្នកនាងនោះគឺបានចូលសម្លេងជឿឆាំងនយាយស្ដីអស់រៀមច្បងអ៊ីងនេះបានស្ដាប់ម្ដងរៀមច្បងអ៊ីងគឺសំអាងតម្រូវចំណុចនេះក៏ចំណាំបានថាគឺកើជឿឆាំងតាមពិតទៅគឺពិតជាអញ្ចឹងហ៎រឿងអញ្ចឹងបើគុំតែខ្ញុំបានឃើញផ្ទាល់ភ្នែកទោះនៅណាប្រាប់ខ្ញុំក៏ខ្ញុំដាច់ខំមិនជឿដែរកើជឿឆាំងនោះមើលទៅបែបសើចធំហើយបានជួបធនធានមនុស្សដូចចលូទាំងពីរហឺហើយដូច្នេះសំណាញ់ច្បាប់ញឹកមិនអាចគេចផុតនោះទេហើយកើជឿឆាំងអាចជាចោលប្លង់ប៉ុន្តែគាត់ដាច់ខំដើម្បីគិតតកោមានរឿងប្រមាណនោះអាចបញ្ជាក់ថាគាត់មិនមែនជាគិតតកោរឿងទី1ពេលគាត់នៅជាមួយអ្នករាល់គ្នាឯក្រៅនោះពិតជាមានមនុស្សម្នាក់ចូលមករកសម្លាប់ខ្ញុំខ្ញុំហ៊ានសន្មតនោះមិនមែនជាខ្មោចទេនិយាយអញ្ចឹងឬមួយក្នុងទូកនេះនៅមានជនទី8ទៀតទី2បើគាត់ជាឃាតករមែននោះក៏មិនអាចត្រូវគេសម្លាប់ទេតែអ្នកណាក៏មិនអាចឃើញសាកសពគាត់ដែរតែអ្នកណាទាំងក៏ស្លាប់ឬក៏រួចឬមួយកនរត់ដោយសារខ្លាចជាប់ទោសសមត្ថមិនឡឹងគាត់អាចរត់ទៅដល់ណាទៅទោះបីជាលាក់ខ្លួននៅក្នុងទូកនេះក៏គ្មានកម្លាំងលាក់ខ្លួនស្រួលដែរគាត់ក៏មិនចេះក្បាច់ហ៊ីគុលក៏មិនចេះប្រាធ្នូឆ្វេងស្ដាំណាមួយគួយដែលយើងប្រទះឃើញនោះក៏មិនមែនជារបស់គាត់ដែរផ្ទុយមកក្រាប់នោះជារបស់ខ្ញុំអើកូនជារបស់នាងកូនរបស់នាងមិនគ្រោះទៅនៅជាមួយនឹងសាសនណែរឿងមួយមនុស្សស្លាប់នោះខ្លាចទៅជាចោលលួយហើយកាលពីយប់មិញខ្ញុំគេងមិនលក់ក៏គិតថាតដានលេងលើដំបូលទូកតែចេញមកក៏ប្រទះឃើញមនុស្សម្នាក់ចុះពីលើចណ្ដាយយ៉ាងប្រញាប់ខ្ញុំត្រាំមិនបានក៏មានចិត្តឆ្ងល់ក៏គិតថាត្រុកមើលចំណុចខ្សោយធំបំផុតរបស់ស្រីគឺចូលជាប់មានការងឿងឆ្ងល់ណាពេលខ្ញុំដើរឡើងទៅក៏ប្រទះឃើញដើមឡៃពីអ្នកដែលយាមនៅមុខទ្វារខ្លាំងនោះបានស្លាប់បាត់ហើយឯម្នាក់អំបាញ់មិញនោះក៏បាត់សមោឆឹងវាដើរលឿនម្លងផងហ៎ទោះជាណាក្រៅពេលសម្ដាប់មនុស្សគឺមិនអាចដើរតាមស្រួលទេអញ្ចឹងនាងបានឃើញនៅណាទៅខ្ញុំច្បាស់ជាមិនបានមើលច្បាស់លោះហើយកាន់នោះ
ទ្វារបានបិទយ៉ាងច្បាស់ខ្ញុំប្រុងចូលត្រុកមើលតែបានលើសំឡេងហាយខួកធានក្អកខ្ញុំខ្លាចត្រូវគាត់ថន់ច្រឡំក៏មានតែតបតែម្ដងតែចំណាយគុជមួយក្របនោះចាប់ក្រោយពេលត្រូវគេយកបានម្ដងក៏មិនបានធ្វើគ្រឿងតបតែងហេតុនេះតែធ្លាក់លើសាកសពទាំងពីរនោះខ្ញុំតែបន្តវិញក៏ទៅប្រទះឃើញនោះគឺមកពីនាងធ្វើឲ្យចង់ភ័យខ្លួនជ្រួតច្បងក្នុងចិត្តហើយនេះក៏ជ្រួតបាច់ក៏នាងមិនបានប្រទះឃើញអ្នកសម្លាប់គេនោះមិនមែនខ្ញុំឯណាហេតុអីខ្ញុំត្រូវធ្វើចោលភ័យខ្លួនសម្លាប់គេនោះមិនមែននាងមែនពិតតែនាងបានឃើញអ្នកណាសម្លាប់មនុស្សក៏ប៉ុន្តែនាងមានចំណុចខ្សោយធ្លាក់នៅក្នុងដៃគេហើយនេះក៏មិនហ៊ាននិយាយប្រាប់តាមពិតទីងហ្វុងស្លាប់បាត់ទៅហើយនាងមានអីមិនហ៊ាននិយាយទេបានជាគេស្លាប់បាត់ទៅហើយបញ្ជាក់ថាគេមិនមែនឃាតករអញ្ចឹងខ្ញុំនិយាយតែតើបានប្រយោជន៍ស្អីចាស់ទុកបានពូលពីប៉ុណ្ណាយ៉ាងហោចឃាតករដាច់ខាត់មិនមែនមនុស្សស្លាប់មនុស្សស្លាប់ក៏មិនអាចធ្វើជាឃាតករអើយចម្លែកណាស់ឃាតករបានជាមិនមែនទីងហ្វុងក៏មិនមែនកៅជឺឆាងរត់តែមិនមែនហៃកូធានក៏មិនមែនសៀងធានហ្វើយក៏មិនមែនរៀមច្បងអ៊ីងក៏មិនមែនអ្នកក្លាហានបាយរត់តែមិនមែនអ្នកនាងជីងហៃក៏មិនមែនអ្នកកៅស្អុយមើលទៅឃាតករនេះមិនមែនឯងក៏ច្បាស់ជាខ្ញុំច្បាស់ជាមិនមែនឯងឯងមានសមត្ថភាពអីខ្លាំងដល់ម្លឹងនោះឯងមានសមត្ថភាពខ្លាំងឯងជាឃាតករបិញ្ចិតហើយឯងឥឡូវក្នុងទូសតើយើង6នាក់យើងដែលខំមិនជាឃាតករអញ្ចឹងឃាតករអាចជានរណាទៅក្រាបពីពួកជើងនៅក្នុងទូនេះពិតជានៅមានមនុស្សម្នាក់ទៀតដឹងថាគេនៅណាទីអូអញ្ចឹងលោកដឹងថាគេជានរណាអាយនឹងថាគេនៅណាទេបើខ្ញុំមិនបានដឹងទេនោះខ្ញុំមិនអាចនិយាយទេរឿងមួយអមមិញអ្នកដែលរកសម្រាប់ខ្ញុំមួយប្រភេទភ្នែកក៏បានសូនកាប់ពេលមានផ្លូវសម្ងាត់នៅក្នុងឃ្លាំងទូជាច្រើនតែងតែរៀបចំផ្លូវសម្ងាត់តាមមើលចំណុចមួយនេះចាងសាមិនដឹងយូរហើយតែក៏មិនដឹងថាផ្លូវសម្ងាត់នេះទៅកាន់កន្លែងណាបន្ទប់ឃ្លាំងលោកឆលិហៀងពិតជាប៉ាន់ស្មានបានល្អណាស់ផ្លូវសម្ងាត់ពិតជាមកកាត់បន្ទប់ឃ្លាំងមែនក្នុងបន្ទប់ឃ្លាំងនេះមិនត្រឹមតែគ្មានមនុស្សទេរោគតែសម្បោរខ្មោចម្នាក់ក៏គ្មានដែរមនុស្សអត់មាននោះទេប៉ុន្តែខ្មោចគឺមានខ្មោចដែលឯងនិយាយគឺទីងហ្វុងហ៎ទីងហ្វុងគ្រាន់តែជាមនុស្សស្លាប់មិនមែនប្រលឹងខ្មោចគឺខ្ញុំដាក់គេចូលទៅក្នុងមឈូសដាក់ផ្ទាល់ដៃឬមួយឯងចង់ថាទីងហ្វុងស្លាប់ហើយរស់ឡើងវិញទេ
មនុស្សអាចស្លាប់ហើយរស់ឡើងវិញរឿងចឹងតាមពិតទៅជាងមិនមែនទើបតែជួបលើកទីមួយទេត្រូវហើយមានសឹងអ៊ូហួរក៏ធ្លាប់ជួបប្រទះស្លាប់ហើយរស់ឡើងវិញមនុស្សស្លាប់ពិតជាអាចរស់ឡើងវិញមែនទេបើសិនជាមានមនុស្សស្លាប់មែននោះច្បាស់ជាមិនអាចរស់ឡើងវិញទេប៉ុន្តែក៏មានមនុស្សខ្លះមានវិធីជាច្រើនដែលខ្លួនអាចធ្វើពុតជាស្លាប់ពុតស្លាប់ប្រើវិធីអីទៅតាមពិតកម្លាំងធាតុហាត់ល្មមដល់កម្រិតគេអាចនឹងបិទដង្ហើមខ្លួនឯងបើមិនចឹងទេនោះអាចនឹងធ្វើកៀងបេះដូងផ្អាកឈាមជីបចោបណ្ដាលឲ្យខ្លួនត្រជាក់រឿងស្ដោកប៉ុន្តែក្បាច់គុណបែបនេះពិតជាមិនអាចត្រទ្រង់បានជូននោះទេយ៉ាងច្រើនបានត្រឹមកលាយឹមតែប៉ុណ្ណោះបូករួមអ្នកគុណដែលមានបទពិសោធន៍ឲ្យតែប៉ះពាល់បន្តិចអាចនឹងដឹងមួយរំពេចជាមិនខាននោះទេអញ្ចឹងក្រៅពីធ្វើបែបនេះនៅមានវិធីផ្សេងទេក្នុងលោកនេះតាមពិតទៅគឺមានថ្នាំបយ៉ាងអាចឲ្យគេធ្វើពុតស្លាប់ក្រៅពីដែលលេបទៅអាចធ្វើឲ្យមនុស្សនៅក្នុងពិភពនោះរឹងស្ដោកគឺដូចជាពស់ដែលមានពឹសពុលត្រូវហើយខ្ញុំក៏ធ្លាប់ឮថាមានថ្នាំបយ៉ាងហៅថាភូខើបៃខាងលិចគឺមកពីឥណ្ឌានិងខាងលិចប៉ូស៊ីកោះតូចមួយហៅថាភ្នំជីតូតាមពិតនោះនៅក្នុងចំណោមថ្នាំ3មុខនេះគឺមានឈ្មោះបំផុតនោះគឺស្រាភ្លេចស្នេហ៍ស្រាកិច្ចស្នេហ៍ឈ្មោះនេះពិតជាប្រេះប្រដាស់មែនប៉ុន្តែអ្នកស្នេហ៍ប្រឌិតស្រាភ្លេចស្នេហ៍នេះខ្លួនរបស់គេគឺជាអ្នករៀនសូត្រសម្បូរស្នេហ៍ទីកថាស្រីគ្រប់លក្ខខ្លាំងតែប្រុសសាវ៉ាបាច់ខ្វះតែបាច់ខ្វះតាមពិតទៅប្រុសប្រុសខ្លាចបំផុតនោះក៏ខ្លាចត្រូវស្រីស្រីតាមតាន់ប៉ុន្តែបែរជាមានប្រុសត្រូវស្រី3នាក់ទាមទារជាប់គាត់រត់ទៅណាស្រី3នាក់នោះក៏ទៅតាមដល់ទីនោះសឹងតែត្រូវពួកនាងតាមទីឡើងចង់ឈួតគាត់រៀនសូត្រទុនខ្សោយម្នាក់ប៉ុន្តែសម្ដែងល្អគាត់បានមើលសិភៅច្រើនក្នុងសិភៅបុរាណមានកំណត់ត្រាថ្នាំពុលជាច្រើនប៉ុន្តែដោយសារតែគាត់តាក់ទៀមដោះខ្លួនឯងមិនរួចគាត់ក៏ផឹកថ្នាំធ្វើពុតជាស្លាប់ដូច្នេះហើយគាត់ក៏គិតផុតពីការតាក់ទាមរបស់ពួកស្រីស្រីនោះទៅដូច្នេះស្រានេះគេហៅថាស្រាកិច្ចស្នេហ៍ស្រាកិច្ចស្នេហ៍បែបនេះមើលទៅប្រុសប្រុសយើងគ្រប់រូបត្រូវគ្រងទុកស្រាដ៏ល្អបែបនេះលោកឆលីហៀងឬមួយក៏លោកយល់ថាទីងហ្វុងក៏ពុតជាស្លាប់ដែរអីយ៉ាវាមិនត្រឹមតែបែងចែកមជ្ឈួរឲ្យយើងរួចរាល់ទេណាមួយបានមើលដឹងប្រវត្តិរបស់យើងផងវាមិនដឹងពីប្រវត្តិរបស់យើងទេកើជឿឆាងបានប្រាប់វាអូលោកឆោយល់ថា
វានឹងកើជឺឆាងបានផ្សំគំនិតគ្នាហើយកើជឺឆាងមានការពឹងពាក់ចំពោះវាហើយដូច្នេះហើយក៏បង្ខំឲ្យខົບខិតជាមួយវាចំណែកទីងហ្វុងក៏បានដឹងការសម្ងាត់កើជឺឆាងហើយនេះក៏ប្រាប់ចំណុចខ្សោយឲ្យធ្វើការជំនួសរឿងមួយនេះខ្ញុំដូចជាបានយល់ហើយប៉ុន្តែមិនជាច្បាស់លាស់ទេបើឯងចង់ជួយពីរឿងនេះអញ្ចឹងមានតែចាប់និយាយពីដើមមកវិញរឿងស្មុគស្មាញអាកំមាំងដំម្លឹងហឯងពិតជាចំណុចចិត្តចង់ស្ដាប់មែនទេហេយប់នេះខ្ញុំច្បាស់ចិត្តមិនលក់ទេទោះបីជាឯងរស់និយាយ3ឆ្នាំក៏ខ្ញុំមានចំណុចចិត្តស្ដាប់តទៅទៀតដែរដឹងដែរទេរឿងនេះជាប់ទាក់ទងធំបំផុតគឺកន្លែងចាយមាសលើសមុទ្រនោះប៉ុន្តែសភាពនៅទីនោះតាមមើលអ្នកនាងអ៊ីងជីងប្រហែលជាបានដឹងច្បាស់ជាងខ្ញុំទៅទៀតមែនអត់ទេប្រហែលលើសមុទ្របច្ចុប្បន្នកន្លែងយ៉ាងមួយមែនតែទីនោះគ្មានការស្មារតីកម្រស្អីនោះទេរឹតតែគ្មានស្លាកឆ្កាញ់អីដែរបើអញ្ចឹងកន្លែងនោះតើពិតមានអ្វីដែរតើទីនោះមានការសម្ងាត់ជាច្រើនដែលរកគិតមិនឃើញតាមមួយការសម្ងាត់នីមួយៗតែងតែប៉ាន់ស្មានតាមតម្លៃអូប៉ាន់ស្មានតាមតម្លៃព្រោះការសម្ងាត់ទាំងអស់នោះបើមានតម្លៃក៏ប្រពោះក៏ជាប់តាក់ទងធំណាស់ហេតុនេះម្ចាស់នៅទីនោះរាល់ឆ្នាំតែងតែនិយាយអ្នកជាប់តាក់ទងទៅលេងឲ្យពួកគេទិញយកការសម្ងាត់ទាំងនោះជួនកាលការសម្ងាត់មួយមានមនុស្សជាច្រើនតដាំគ្នាទិញត្រូវនាំគ្នាដេញថ្លៃចាំមើលអ្នកណាឲ្យថ្លៃខ្ពស់បំផុតឧទាហរណ៍ឈីងហ្វុងទាំង13ស្និតត្រៃហើយឈីងហ្វុងទាំង13ស្និតនោះគឺពួកគេលក់ឲ្យខ្ញុំកម្មពិសារប៉ហួសានធ្លាប់បានប្រមាថខ្ញុំគឺប្រើស្និតឈីងហ្វុងទាំង13ហេតុនេះខ្ញុំមិនស្ដាយចំណាយអស់ប្រមាណទេក៏ត្រូវតែយកការសម្ងាត់នេះដើម្បីឲ្យម្នាក់នេះចាញ់ក្នុងដៃរបស់ខ្ញុំម្ដងតែម្ចាស់នៃកន្លែងចានមាសបានប្រមានខ្ញុំមិនអាចប្រាស្នៀតបែបនេះជាចំហពំនោះទេក៏ត្រូវដកហត់ស្នៀតដើមវិញប៉ុន្តែរៀនចេះស្នៀតដើមហើយពួកគេដកហត់យ៉ាងម៉េចវិញពួកគេគង់តែមានវិធីទេជីងលីងជីងប្រមានដល់នាងជាលើកចុងក្រោយមិនដល់ខណៈស្លាប់រស់ដែលខាតមិនអាចប្រើស្និតឈីងហ្វុងទាំង13ម្ដងនេះខ្ញុំអត់ឱនឲ្យនាងចុះបើខ្ញុំប្រទះឃើញនាងប្រើស្នៀតបាត់នេះទៀតអញ្ចឹងនាងដឹងពីលទ្ធផលចុងក្រោយហើយមិនត្រឹមតែដកហូតក្បាច់គុណទាំងអស់ទេម្យ៉ាងវិញប្រហែលជាថ្ងៃក្រោយក្នុងខូបកំណើតយាយលៀបនិងអាយុ 10,000 ត្រូវបាត់បង់អ្នកនាងស្ដុកស្ដំម្នាក់ហើយប៉ុន្តែថ្ងៃនោះនៅនាងជីងហើយបានជាខឹងច្រឡោត
ណាមួយក៏បានបញ្ចេញស្នៀតទាំង13នោះណាមួយទីងហ្វុងក៏បានប្រទះឃើញហេតុដូច្នេះហើយទើបវាធ្វើតាមគំរូបង្ខំឲ្យនាងធ្វើកិច្ចការខ្លះប៉ុន្តែនាងមិនព្រមអឺបាននិយាយអញ្ចឹងអ្នកនាងចេញបានទៅកន្លែងបែបនោះបានចឹងមានតែនំនៅលើកោះនោះតើជាមនុស្សប្រភេទអីដែរតើខ្ញុំមិនអញទេខ្ញុំមិនបានឃើញអ្នកណាក៏មិនអញមិនឃើញដែរអើមកក៏មិនធ្លាប់បានឃើញឬមួយក៏វាចេះកំបានខ្លួនតើដល់ទីនោះអញអាចយល់ថាហេតុអីហើយសូមចុចលើប៊ូតុង Subscribe រួចចុចរូបកណ្ដឹងដើម្បីបានទស្សនាខ្សែភាពយន្តភាគចិនជាច្រើនទៀត再见，危难当头。